សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Phanny នៅក្នុងវីដេអូនេះខ្ញុំបានសូមឆ្លើយតបទៅនឹងបងប្រុសម្នាក់ដែលគាត់បានសួរតាក់ទងទៅនឹងកុំព្យូទ័ររបស់គាត់មិនឮសំឡេងពេលស្ដាប់ចម្រៀងគឺអត់ឮចឹងហើយយើងក៏លេខមកលើ PC របស់យើងនៅក្នុង Windows 10ដែលខ្ញុំសូមបង្ហាញជូនអ្នកទាំងអស់គ្នាតាក់ទងទៅនឹងសំឡេងដែលអត់ឮទី1យើងអាចឆែកទៅលើ cable ហើយនិង volume របស់វា cable តាក់ទងនឹងខ្សែថាយើងឧទាហរណ៍ថាខ្ញុំកំពុងតែប្រើប្រាស់នៅ PC desktop PC យើងត្រូវឆែកមើលនៅ speaker របស់យើងតាក់ទងទៅនឹង plug in មានថាយើងដោតខ្សែរបស់យើងណាតាក់ទងនឹង desktop តែនៅពួកលើ laptop វាអាចតាក់ទងនឹង speaker bass speaker ហ្នឹងវាអាចខូចឬក៏វាមានបញ្ហាយ៉ាងម៉េចអញ្ចឹងវាអាចអត់ឮដែរបើសិនវាតាក់ទងនឹងdevice ខាងក្រៅមិនជា software ឥឡូវខ្ញុំសូមនិយាយទៅលើ software បើនិយាយលើ device គឺខ្ញុំមិនអាចជឿចូលបានទេតែរើសជាងឬក៏យើងអាចដូរថ្មីតែទៅលើ speaker ហ្នឹងតែនៅលើ software វិញយើងនិយាយលើ software យើងអាចចូលកលេចមើលខាងក្រោមនេះគឺ icon កលេច icon audio សំឡេងរបស់យើងបើវាឃើញបើកធម្មតាអញ្ចឹងហើយវាដាក់ថា 77% ហើយយើង right click លើវាមក right click លើវាហើយយើងយកពាក្យថា open volume mixer ដើម្បីយើងមើលបើសិនជាយើងនេះបិទ0អញ្ចឹងហើយខាងក្រោមគឺចេញសញ្ញាខ្វែងហើយវាអត់ឮសំឡេងទេនេះតាក់ទងនឹងត្រង់ចំណុចនេះយើងអូវាឡើងលើមកត្រង់ចំណុចណាមួយគឺវានឹងបញ្ជាក់ audio របស់យើងអូខេយើងបិទមកវិញចំណុចមួយទៀតគឺយើងត្រូវមើលតាក់ទងនឹង audio device system bipolar គឺយើងអាច search នៅត្រង់ tool កន្លែង search នេះយើង search ពាក្យថា sound បាទ search ពាក្យថា sound ហើយយើងយកពាក្យថា change system sound បន្ទាប់មកយើងចុចលើកន្លែង playback បាទបន្ទាប់មកយើងត្រូវមើលកន្លែង dipole នេះ dipole audio របស់យើងត្រូវ set វាជា dipole តែដោយសារតែខ្ញុំកំពុងតែ record សំឡេងអញ្ចឹងវាសិននៅខាងលើបើសិនជាខ្ញុំចាក់ចម្រៀងគឺវានឹងខ្ញុំដោតផ្លាស់ចូលទៅក្នុង PC របស់ខ្ញុំពេលផ្លាស់តែនេះវា load ជា dipole វិញហើយវាឮនៅកន្លែង speaker យើងអាចមក set ត្រង់ចំណុចនេះបានអូខេហើយបែកមកវិញចំណុចទី2ចំណុចទី3គឺយើងត្រូវ restart PC របស់យើងបន្ទាប់ពីយើងធ្វើការ update ចំពោះ Windows 10 មួយរយៈនេះគឺឧស្សាហ៍ update បងប្អូនអរគ្នាដែលគាត់កំពុងប្រើទាំង desktop ក្តីទាំង laptop ក្តីគាត់អាចធ្វើការ connect Wi-Fi ហើយ update នៅពេលដែលយើង update ហើយយើងត្រូវតែ restart ម៉ាស៊ីនរបស់យើងតែបើយើងមិន restart ទេវាអាចប៉ះពាល់ទៅលើ sound ផងដែរពីព្រោះវាអត់ config job មានន័យថាយើង download update ហើយយើងអត់បាន restart យើងត្រូវការ restart ដើម្បីបំពេញវា complete ក្នុងការ install នឹងចំណុចទី3ចំណុចទី4គឺយើងត្រូវ run Windows 10 Audio Troubleshooter មាន run ដើម្បីដោះស្រាយបញ្ហាដែលយើងអាចចូលទៅកាន់ setting ហើយយើងចូលទៅកាន់ update and security បន្ទាប់មកយើងយកពាក្យថា troubleshoot បន្ទាប់មកយើងយក additional troubleshooter បន្ទាប់មកយើងស្វែងរកពាក្យថា playing audio ត្រង់ចំណុចនេះខ្ញុំតែនឹងជួបបញ្ហាដែរហើយខ្ញុំអាចដោះស្រាយត្រង់ចំណុចនេះអ្នកនរគ្នាអាចចុច run troubleshooter វានឹងដោះប្រព័ន្ធកុំព្យូទ័រនឹងដោះស្រាយបញ្ហាទាក់ទងនឹង sound ដូចជាបញ្ហាទាក់ទង sound វានឹង fix ឬក៏វានឹងប្រាប់ថា sound card របស់យើងយ៉ាងម៉េចខូចឬក៏វាមានបញ្ហាអីអាចជួសជុលបានឬមិនជួសជុលបានទាក់ទងនឹង software វានឹង complete របស់យើងតែបើទាក់ទង hardware អូខេគឺវានឹងអាចប្រាប់តាមនឹងបានផងដែរត្រង់ចំណុចនេះមួយទៀតគឺចំណុចទី5គឺយើងត្រូវតែ update audio driver update audio driver យើងទៅរកនៅណា audio driver គឺអូខេយើងត្រូវ disk PC right click ហើយយើងយកពាក្យថា manage បាទចាំបន្តិចហើយយើងមកកាន់ computer management ហើយយើងចូលទៅកាន់ device manager ហើយយើងទៅរក sound card sound នៅត្រង់ចំណុចណាអូខេ
នេះទៅតង network adapter device printer នេះត្រង់ sound នេះ sound video and game controller sound Intel display audio Nvidia អូខេយើងអាចមកធ្វើការ update ពួក driver នឹងបាននេះ driver សំឡេងរបស់យើងខាងលើមួយទៀតច្រឡំខាងនេះក៏ display audio ដែរនេះ driver ខាងលើនេះ audio input and output ទៅទៅនឹង audio ដែលយើងដក speaker នេះទៅទៅនឹង microphone ទេនេះ audio នេះយើងអាច right click មក update driver ហើយបន្តមក search automatically for driver okay the best driver for your device is already updated អូខេវាត្រូវបាន update រួចហើយតែនេះទៅទៅ audio របស់យើងហើយបើយើងធ្វើការ update អស់ហើយវាអត់ដំណើរការទេមួយទៀតជំហានទី6គឺយើងត្រូវ uninstall ហើយនឹង reinstall audio driver នឹងយើង right click លើ audio driver នឹងមកអូខេនេះ uninstall disable នេះគឺ update uninstall device នេះបាទហើយយើង install វាឡើងវិញនេះគឺពួក audio ត្រង់ចំណុច sound នេះដូចគ្នានេះអូខេ uninstall ហើយយើងអាច install វាឡើងវិញអញ្ចឹងនេះតទៅនឹង sound card ឬ sound driver របស់យើងបើវាមានបញ្ហាគឺយើងអាច update ហើយឬក៏យើង uninstall វាយើង install ឡើងវិញអញ្ចឹងហើយវានឹងអាច refresh ដំណើរការឡើងវិញបើសិនវាតទៅនឹង driver ឬក៏ដូចជាទៅនឹង software នៅលើ computer របស់យើងក៏ប៉ុន្តែបើយើងធ្វើអស់ហើយវាអត់ឮទេមានតែយើងទៅជាងដើម្បីជួយឆែកមើល speaker នៅលើ PC របស់យើងនៅលើ laptop របស់យើងថាវាមិនមែនមកពី software អាចមកពី speaker យើងបើកវាកម្រិតខ្លាំងពេកវាអាចឆាប់ខូចក៏ថាបានតែបើវាតទៅនឹង software អ្នកទាំងគ្នាអាចឆែកបានតាមរយៈកន្លឹះមួយនេះដើម្បីអាចដោះស្រាយបានអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាក៏ដូចជាសំណួររបស់បងប្រុសយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតអរគុណច្រើនសូមជម្រាបលា